បាទខ្ញុំបានសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទដែលតែងតែនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកព័ត៌មានមួយដែលទាក់ទងនឹងបាទសិល្បៈនិងកំសាន្តបាទដែលមានចំណងជើងថាតស៊ូកងបានសម្រេចបាទក្រោយបានល្បីល្បាញលោកនេះរតនាគ្រាន់តែអបសុកក៏បានទៅបាទបានគាត់ទៅណាបាទសូមបងប្អូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់តាមដានស្ដាប់ជួយខ្ញុំបាទដូចតទៅបាទជាការពិតណាស់បន្ទាប់ពីទទួលបានពានរង្វាន់ជ័យលាភីក្នុងកម្មវិធីកម្រិតពិភពលោកបាទ Cambodia Idol គេមើលឃើញថាជីវភាពលោកនីរតនាហាក់បានផ្លាស់ប្ដូរទាំងស្រុងបាទដែលពីមុនលោករស់នៅផ្ទះបាទជួលនិងគ្មានយានជន់ជំនិះសម្រាប់ធ្វើដំណើរនោះឡើយបាទប៉ុន្តែពេលនេះលោកបាទមានផ្ទះរស់នៅដោយខ្លួនឯងនិងមានរថយន្តផ្ទាល់ខ្លួនសម្រាប់ធ្វើដំណើរចេញជ្រៀងតាមទីចិត្តទីឆ្ងាយទៀតផងបាទជាមួយជីវភាពហាក់ដូចជាធូរធារនេះពេលបាទជាងពេលមុនបាទថ្មីថ្មីនេះគេក៏បានឃើញលោកតែងយកបាទពេលទំនេររបស់ខ្លួនដើម្បីធ្វើដំណើរកំសាន្តលក្ខណៈគ្រួសារនិងផ្ទាល់ខ្លួនបាទជាក់ស្ដែងលោកក៏ទៅតែនឹងបានទៅដល់មាត់សមុទ្រនៃខេត្តកែបបាទដើម្បីលំហែកាយបាទដើម្បីលំហែអារម្មណ៍និងកាត់បន្ថយ stress ទៀតផងមករូបភាពមួយសញ្ញានៅឯមាត់សមុទ្រខេត្តកែបបាទដែលលោកនីរតនាបានបង្ខោះអមដោយពាក្យពេចន៍លេងសើចបាទបន្តិចថាថ្ងៃនេះមានអារម្មណ៍បាទថាដូចជារៀងអបសុកណាស់ឥឡូវនេះជិះឡានមកខេត្តកែបមកញ៉ាំអីលេងនៅមាត់សមុទ្រដើម្បីលំហែអារម្មណ៍បន្តិចបាទកាត់បន្ថយការបាទ stress មកបងប្អូនទាំងអស់គ្នាបាទចាំនៅមាត់សមុទ្របាទខ្ញុំចាំនៅមាត់សមុទ្រដែលសារនេះហាក់បង្ហាញពីបាទកម្រិតជីវភាពថ្មីមួយទៀតសម្រាប់លោកនីរតនាបាទដោយពេលបានល្បីល្បាញបាទគួរបញ្ជាក់តែថាលោកនីរតនាជាបេក្ខជនជ័យលាភីក្នុងកម្មវិធី Cambodia Idol បាទរដូវកាលទី1នឹងបានក្លាយជាតារាចម្រៀងពេញសិទ្ធិបាទប្រចាំផលិតកម្មរស្មីអង្គមាសហើយជារឿយៗគេតែងឃើញវត្តមានលោកជានិច្ចបាទតាមការប្រគំតន្ត្រីនានាពិសេសការប្រគំតន្ត្រីដែលរៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍ហងមាសហើយរហូតមកដល់ពេលនេះបាទលោកនីរតនានៅតែរក្សាបាននូវភាពល្បីល្បាញទន្ទឹមនឹងភាពល្បីល្បាញនេះផងដែរក៏តែងតែមានដំណឹងផ្សេងៗថាបាទកើតមកពីការព្យាយាមនិងតស៊ូអំណត់បាទពីសំណាក់រូបលោកផ្ទាល់បាទរួមផ្សំនឹងអត្តចរិតមិនចេះឆ្មើងឆ្មៃរបស់លោកផងដែរបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បានហើយសូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយដើម្បីទទួលព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណច្រើន។